បងប្រុសជាទាហានខ្មែរនិងបារមីនៅព្រះវិហារនៅខេត្តព្រះវិហារជិតប្រាសាទព្រះវិហារដែលជាបេតិកភណ្ឌពិភពលោកមានទាហានខ្មែរវ័យក្មេងម្នាក់ឈ្មោះសុវណ្ណគាត់ជាបងប្រុសច្បងនៃគ្រួសារកសិករតូចមួយនៅភូមិជិតព្រំដែនសុវណ្ណមានអាយុយ៉ាងតែ25ឆ្នាំប៉ុន្តែគាត់ស្ម័គ្រចិត្តចូលជាទាហានដើម្បីការពារទឹកដីខ្មែរគាត់ស្រឡាញ់ប្រទេសខ្លួនខ្លាំងណាស់ជាពិសេសប្រាសាទព្រះវិហារដែលឪពុកគាត់ធ្លាប់នាំទៅលេងពេលតូចគាត់តែងតែនិយាយថាដីខ្មែរមួយចុងសក់ក៏មិនអោយគេយកដែរនៅប្រទេសមាននីណូហូនស្រីវ័យជំទង់កំពុងរងចាំបងប្រុសត្រឡប់មកនាងតែងតែអធិស្ឋាននៅវត្តភូមិសូមឲ្យបងប្រុសមានសុវត្ថិភាពថ្ងៃទី9ខែធ្នូឆ្នាំ2025គឺជាថ្ងៃដែលការប៉ះទង្គិចធំដុំបានចាប់ផ្ដើមយ៉ាងខ្លាំងក្លាសុវណ្ណនិងក្រុមទាហានខ្មែរត្រូវបានបញ្ជាឲ្យកាន់កាប់ទីតាំងជិតប្រាសាទព្រះវិហារពួកគេជីរណ្ដៅការពារដាក់កាំភ្លើងធំនិងត្រៀមប្រយុទ្ធយ៉ាងស្ងប់ស្ងាត់ពេលថ្ងៃត្រង់សំឡេងយន្តហោះ F-16 របស់ថៃបន្លឺឡើងគ្រាប់បែកធ្លាក់មកជិតទីតាំងផ្សែងខ្មៅហុយឡើងមានទាហានខ្មែររបួសនិងស្លាប់មួយចំនួនសុវណ្ណអោបមិត្តភ័ក្តិដែលរបួសហើយបញ្ជាឲ្យបែកតបវិញដោយកាំភ្លើងធំគ្រាប់រ៉ាកែតហោះទៅខាងថៃសំឡេងផ្ទុះបន្លឺឡើងពេញជ្រលងភ្នំពេលល្ងាចការប្រយុទ្ធនៅតែបន្តប៉ុន្តែពេលយប់ងងឹតចុះថ្ងៃទី9ខែធ្នូសំឡេងកាំភ្លើងបាញ់បោះគ្នាយ៉ាងខ្លាំងក្លាគ្រាប់កាំភ្លើងហុកកាត់មេឃងងឹតដោយភ្លើងឆេះរីប៉ាយសុវណ្ណនៅក្នុងរណ្ដៅកាន់កាំភ្លើងគាត់បាញ់តបវិញដោយក្លាហានមិត្តភ័ក្តិនៅក្បែរគ្នាលើកទឹកចិត្តគ្នាគេនិយាយថាយើងកំពុងការពារដីខ្មែរការពារប្រាសាទដូនតាមិនត្រូវថយក្រោយទេទាហានថៃចូលមកជិតពួកគេមានចំនួនច្រើនប្រើអាវុធធ្ងន់មានទាហានថៃមួយក្រុមព្យាយាមវាយចូលព្រៃជ្រៅដើម្បីដណ្ដើមទីតាំងកំពង់ភ្នំសុវណ្ណឃើញស្រមោលគេចូលមកគាត់បញ្ជាឲ្យបាញ់ជាសេរីគ្របកំភ្លើងចំទាហានថៃមានអ្នកដួលមានអ្នកយំហៅមិត្តភ័ក្តិព្រៃងងឹតពេញដោយសំឡេងផ្ទុះនិងយំសោកស្រាប់តែនៅពាក់កណ្ដាលយប់ខ្យល់បក់ត្រចៀកមេឃងងឹតខ្លាំងមានពន្លឺស្ដាងលេចឡើងពីលើប្រាសាទព្រះវិហារដូចជាពន្លឺភ្លើងរីប៉ាយសុវណ្ណនិងក្រុមទាហានឃើញរូបស្រមោលខ្មៅជាច្រើនស្លៀកសំពត់បុរាណខ្មែរកាន់ដាវលំពេងនិងខែលពួកគេមានច្រើនណាស់ដូចជាកងទ័ពខ្មៅខ្មែរពីសម័យចាស់មកពីសម័យអង្គរពួកគេមានមុខខ្មៅស្ករភ្នែកក្រហមឆ្អែប៉ុន្តែមានបារមីខ្លាំងក្លាគេហៅថាកងទ័ពវីរយោធានខ្មែរដែលមកជួយការពារដីខ្មែរពួកគេមិននិយាយស្ដីទេគ្រាន់តែលើកដាវឡានហើយរត់ចូលព្រៃទៅចាប់ទាហានថៃដែលកំពុងវាចូលទាហានថៃឃើញរូបស្រមោលខ្មៅនោះពួកគេភ័យខ្លាចខ្លាំងណាស់មានអ្នកស្រែកថាមានខ្មោចមានវីរយោធានខ្មែរមកពួកគេបាញ់កំភ្លើងចំខ្មោចប៉ុន្តែគ្រាប់កំភ្លើងឆ្លងកាត់ទៅមិនចំអ្វីទេកងទ័ពបារមីនោះរត់ចូលចាប់ដៃចាប់ជើងទាហានថៃទាញចេញពីរណ្ដៅមានអ្នកត្រូវដាវចាក់មានអ្នកត្រូវលំពេងរំលំទាហានថៃភ័យផ្អើលរត់គេចខ្លួនពេញព្រៃបោះកំភ្លើងចោលស្រែកហៅគ្នាថារត់ទៅមានខ្មោចខ្មែរមកចាប់ព្រៃឈូឆរពេញដោយសំឡេងរត់សំឡេងយំនិងសំឡេងស្រែកភ័យខ្លាចមានទាហានថៃជាច្រើនដួលមានអ្នករបួសធ្ងន់រត់មិនរួចត្រូវកងទ័ពបារមីចាប់យកសុវណ្ណឃើញរឿងនេះគាត់ភ្ញាក់ផ្អើលប៉ុន្តែមានអារម្មណ៍សប្បាយចិត្តខ្លាំងណាស់គាត់លើកដៃសំពះថ្លែងអំណរគុណដល់វីរយោធានដូនតាដែលមកជួយកូនចៅកងទ័ពបារមីនោះងាកមកសម្លឹងសុវណ្ណដូចជាញញឹមហើយបាត់ទៅក្នុងខ្យល់ងងឹតទុកឲ្យព្រៃស្ងប់ស្ងាត់វិញមានតែសំឡេងខ្យល់បក់និងសំឡេងសត្វព្រៃនៅព្រឹកស្អែកក្រុមទាហានខ្មែរចេញទៅមើលឃើញទាហានថៃដួលរាយប៉ាយមានអ្នកស្លាប់មានអ្នករបួសនិងអាវុធចោលពាសពេញព្រៃពួកគេដឹងថាបារមីដូនតាបានមកជួយពិតមែនសុវណ្ណត្រឡប់ទៅជំរំគាត់អធិស្ឋានថ្លែងអំណរគុណហើយសន្យាថានឹងបន្តការពារដីខ្មែររហូតដល់សន្តិភាពត្រឡប់មកវិញគាត់គិតអំពីណូប្អូនស្រីនៅផ្ទះនាងប្រកាសជាមានមោទនភាពលើបងប្រុសដែលមានបារមីជួយ
ចាប់ពីយប់នោះមកទាហានថៃមិនហ៊ានវាយចូលជិតទៀតទេព្រោះគេខ្លាចកងទ័ពខ្មោចខ្មែរដែលលេចមុខខ្មៅស្ករមកការពារដីមាត់ភូមិសង្គ្រាមនៅតែបន្តប៉ុន្តែវីរយុធានខ្មែរនៅតែជួយកូនចៅរហូតដល់ថ្ងៃសន្តិភាពមកដល់នៅក្នុងរាត្រីងងឹតថ្ងៃទី9ខែធ្នូឆ្នាំ2025នៅតំបន់ជួរភ្លុំដងរែកខេត្តព្រះវិហារសំឡេងកំភ្លើងធំគ្រាប់រ៉ាវកែតនិងគ្រាប់បែកដៃបន្លឺឡើងជាបន្តបន្ទាប់ដូចជាផ្គររន្ទះបែកពេញមេឃងងឹតទាហានខ្មែរនៅជួរមុខកាន់កាប់រណ្ដៃការពារយ៉ាងរឹងមាំពួកគេបាញ់តបវិញយ៉ាងក្លាហានទោះបីជាភាគីថៃមានអាវុធធ្ងន់និងចំនួនច្រើនក៏ដោយនៅក្នុងក្រុមទាហានខ្មែរនោះមានទាហានវ័យក្មេងម្នាក់ឈ្មោះសុជាតិគាត់ជាកូនប្រុសកសិករមកពីភូមិជើងភ្នំគាត់ធ្លាប់ឮរឿងពីលោកតាឃ្លាំងមឿងតាំងពីតូចលោកតាជាវីរបុរៈខ្មែរនៅសម័យអង្គរដែលបានការពារដីខ្មែរពីសត្រូវជាច្រើនលើកច្រើនសារប្រជាជននៅតំបន់នោះតែងតែគោរពសក្ការៈលោកតានិងជឿថាបារមីលោកតានៅតែខ្លាំងក្លានិងមកជួយកូនចៅនៅពេលជាតិមានគ្រោះថ្នាក់ពេលយប់ជ្រៅខ្យល់បក់ត្រជាក់ខ្លាំងមានពពកខ្មៅគ្របមេឃសំឡេងផ្ទុះនៅតែបន្លឺឡើងទាហានថៃព្យាយាមវាយចូលជួរមុខពួកគេមានកងទ័ពច្រើនប្រើរថក្រក់ស្រាលនិងកំភ្លើងធំសុជាតិនៅក្នុងរណ្ដៅកាន់កំភ្លើងអស់កម្លាំងមិត្តភ័ក្តិនៅក្បែរគ្នាមានអ្នករបួសមានអ្នកស្លាប់គាត់ឮសំឡេងទាហានថៃស្រែកគ្នាជាភាសាថៃថាកំពុងតែចូលមកជិតសុជាតិបិទភ្នែកមួយផ្លែតអធិស្ឋានក្នុងចិត្តថាសូមលោកតាឃ្លាំងមឿងជួយកូនចៅខ្មែរផងសូមបារមីលោកតាមកការពារដីមាត់ភូមិកុំឲ្យសត្រូវចូលមកបានស្រាប់តែនៅពេលនោះដីនៅជុំវិញរណ្ដៅចាប់ផ្ដើមញ័រដូចជាមានរញ្ជួយដីស្រាលមានពន្លឺពណ៌មាសស្ដាងលេចឡើងពីក្រោមដីនៅជិតអាស្រមលោកតាឃ្លាំងមឿងដែលស្ថិតនៅជើងភ្នំដងរែកសុជាតិនិងទាហានខ្មែរទាំងអស់ឃើញរូបស្រមោលធំខ្ពស់មួយស្លៀកសំពត់បុរាណខ្មែរកាន់ដាវវែងនិងខែវធំមុខលោកតាខ្មៅស្ករភ្នែកភ្លឺចែងចាំងសក់វែងហូរលោកតាឈរនៅលើដីខ្ពស់ដូចជាព្រះបាទជ័យវរ្ម័នទី2ផុសរាងពីឋានសួគ៌លោកតាមិននិយាយស្ដីទេគ្រាន់តែលើកដាវឡើងខ្ពស់ហើយស្រែកសំឡេងធំមួយដូចជាសំឡេងសេងហាក់បន្លឺឡើងពេញជលងភ្នំពេលនោះឯងដីបោចចំហមានរូបស្រមោលខ្មៅជាច្រើនរាប់មិនអស់ផុសឡើងពីក្រោមដីពួកគេជាកងទ័ពខ្មោចខ្មែរស្លៀកគ្រឿងសឹកបុរាណកាន់លំពែងដាវធនូនិងខែលមុខខ្មៅស្ករភ្នែកក្រហមឆ្អែប៉ុន្តែមានបារមីខ្លាំងក្លាពួកគេជាវីរយោធានខ្មែរពីសម័យអង្គរដែលបានស្លាប់ក្នុងសមរភូមិការពារជាតិឥឡូវមកជួយកូនចៅវិញលោកតាឃ្លាំងមឿងនាំមុខលើកដាវចង្អុលទៅខាងទាហានថៃហើយកងទ័ពខ្មោចទាំងនោះរត់ចូលជួរមុខដោយមិនខ្លាចគ្រាប់កំភ្លើងគ្រាប់បែកឬអាវុធទំនើបណាមួយទាហានថៃឃើញកងទ័ពខ្មោចនោះពួកគេភ័យខ្លាចខ្លាំងណាស់មានអ្នកស្រែកថាមានខ្មោចខ្មែរមានវីរយោធានបុរាណមកពួកគេបាញ់កំភ្លើងធំប៉ុន្តែគ្រាប់កំភ្លើងឆ្លងកាត់កងទ័ពបារមីទៅមិនចំអ្វីទេកងទ័ពខ្មោចរត់ចូលចាក់លំពែងកាប់ដាវចាប់ទាហានថៃទាញចេញពីរថក្រោះមានអ្នកត្រូវដាវចាក់ដួលមានអ្នកត្រូវធនូយិញចំទាហានថៃភ័យផ្អើលរត់គេចខ្លួនភ្លេងងងឹតបោះអាវុធចោលស្រែកហៅគ្នាថារត់ទៅមានកងទ័ពខ្មោចមកចាប់ពេញជួរមុខឈូឆរដោយសម្លេងរត់សម្លេងយំនិងសម្លេងស្រែកភ័យខ្លាចសុជាតិនិងទាហានខ្មែរទាំងអស់ឃើញរឿងនេះពួកគេមានអារម្មណ៍សប្បាយចិត្តនិងមានកម្លាំងចិត្តខ្លាំងឡើងគេលើកដៃសំពះថ្លែងអំណរគុណលោកតាឃ្លាំងមឿងនិងកងទ័ពវីរយោធាន4តាដែលបានផុសឡើងមកជួយក្នុងគ្រាលំបាកលោកតាឈរនៅលើភ្នំខ្ពស់សម្លឹងមកទាហានខ្មែរដោយជាលើកទឹកចិត្តឲ្យបន្តការពារហើយកងទ័ពខ្មោចនោះនៅតែច្បាំងយ៉ាងក្លាហានរហូតដល់ទាហានថៃថយក្រោយទាំងស្រុងទុកឲ្យជួរមុខស្ងប់ស្ងាត់វិញមានតែខ្យល់បក់និងពន្លឺព្រះច័ន្ទលេចឡើងនៅព្រឹកស្អែកទាហានខ្មែរចេញទៅមើលជួរមុខឃើញអាវុធថៃចោលរេប៉ាយមានសពទាហានថៃជាច្រើននិងស្លាកស្នាមនៃការប្រយុទ្ធដ៏ខ្លាំងក្លាពួកគេដឹងថាបារមីលោកតាឃ្លាំងមឿងនិងកងទ័ពខ្មោចបុរាណបានមកជួយពិតមែនសុជាតិអង្គុយសំពះនៅមុខអាស្រមលោកតាសួរថា
សូមលោកតាជួយការពារកូនចៅខ្មែររហូតដល់សន្តិភាពមកដល់គាត់សន្យាថានឹងបន្តការពារដីខ្មែរដូចជាលោកតាធ្លាប់ធ្វើចាប់ពីរៃត្រីនោះមកទាហានថៃមិនហ៊ានវាយចូលជួរមុខនោះទៀតទេព្រោះគេខ្លាចបារមីលោកតាឃ្លាំងមឿងនិងកងទ័ពខ្មៅខ្មែរដែលតែងតែផក់ឡើងក្នុងរៃត្រីងងឹតដើម្បីការពារដីមាត់ភូមិរឿងនេះបានរៀបរាយតែក្នុងចម្រទាហានខ្មែរធ្វើឲ្យគេមានកម្លាំងចិត្តខ្លាំងឡើងនិងជឿថាដាស់តែមានបារមីដូនតាជួយកម្ពុជានឹងមិនចាញ់ឡើយនៅរៃត្រីថ្ងៃទី10 ខែ 12 ឆ្នាំ 2025 នៅជើងភ្នំព្រះវិហារខ្យល់បក់ត្រជាក់ខ្លាំងមេឃងងឹតគ្មានប្រច័ណ្ឌមានតែពន្លឺភ្លើងក្របកំភ្លើងឆេះរាយប៉ាយពេលទាហានថៃព្យាយាមវាយចូលជួរមុខម្ដងទៀតទាហានខ្មែរនៅរណ្ដៅតាពាអស់កម្លាំងក្របរ៉ាកែថៃធ្លាក់មកជិតផ្សែងខ្មៅហុយឡើងមានទាហានខ្មែររបួសធ្ងន់មានអ្នកស្លាប់ប៉ុន្តែគេនៅតែបាញ់តបវិញយ៉ាងរឹងមាំនៅក្នុងក្រុមទាហាននោះមានទាហានវ័យក្មេងម្នាក់ឈ្មោះវីរសេនាគាត់មកពីភូមិតូចមួយនៅខេត្តសៀមរាបឪពុកម្ដាយគាត់ជាកសិករគាត់ចូលជាទាហានព្រោះស្រឡាញ់ប្រាសាទព្រះវិហារនិងចង់ការពារដីខ្មែរវីរសេនាមានជំនឿខ្លាំងលើបារមីដូនតាគាត់តែងតែអធិស្ឋានមុនចូលប្រយុទ្ធ ព្រះវិហារនឹងនៅតែជារបស់ខ្មែរជារៀងរហូតវីរសេនាឮសំឡេងនោះគាត់មានអារម្មណ៍កម្លាំងចិត្តហូរចូលខ្លួនឯងខ្លាំងណាស់គាត់លូតជង្គង់សំពះទឹកភ្នែកស្រក់ថ្លែងអំណរគុណនៅក្នុងសុបិននោះកងទ័ពខ្មោចទាំងអស់ងាកមកវីរសេនាលើកដាវឡើងខ្ពស់ហើយរត់ចុះពីលើប្រាសាទចូលទៅជួរមុខវីរសេនាឃើញខ្លួនឯងរត់តាមពួកគេដោយមិនខ្លាចអ្វីគាត់កាន់កំភ្លើងច្បាំងជាមីបារមីដូនតាកងទ័ពខ្មោចរត់ចូលទាហានថៃដាវកាប់លំពេងចាក់ធ្នូយោងចាំទាហានថៃភ័យខ្លាចបាញ់កំភ្លើងមិនចាំរត់គេចខ្លួនផ្លូវងងឹតស្រែកថាមានខ្មោចខ្មែរមកមានវីរយោធានបុរាណមកចាប់ពេញជួរមុខឈូឆរដោយសម្លេងរត់សម្លេងអាវុធធ្លាក់និងសម្លេងស្រែកភ័យខ្លាចស្រាប់តែវីរសេនាភ្ញាក់ពីស្បិនគាត់បើកភ្នែកឃើញថានៅជួរមុខពិតជាមានរឿងចម្លែកកើតឡើងដីនៅជុំវិញប្រាសាទព្រះវិហារញ័រខ្លាំងមានពន្លឺមាសហុយឡើងរូបស្រមោលខ្មៅៗជាច្រើនរាប់មិនអស់ផុំឡើងពីក្រោមដីពួកគេជាកងទ័ពខ្មោចវីរយោធានខ្មែរដោយដែលគាត់ឃើញក្នុងសុបិនពួកគេកាន់អាវុធបុរាណរត់ចូលជួរមុខច្បាំងជាមួយទាហានខ្មែរពិតទាហានថៃឃើញរូបស្រមោលទាំងនោះភ័យផ្អើលខ្លាំងបាញ់កំភ្លើងធំប៉ុន្តែគ្រាប់ឆ្លងកាត់ទៅកងទ័ពបារមីចាក់ដាវយោងធ្នូចាប់ទាហានថៃទាញចេញពីរណ្ដៅមានអ្នកដួលមានអ្នករត់គេចខ្លួនពេញព្រៃឈូឆរដោយសម្លេងភ័យខ្លាចវីរសេនានិងទាហានខ្មែរទាំងអស់ឃើញរឿងនេះពួកគេមានកម្លាំងចិត្តខ្លាំងឡើងគេស្រែកហូថាបារមីដូនតាមកជួយហើយពួកគេក្រោកឡើងបាញ់តបវិញរួមជាមួយកងទ័ពខ្មោចកម្ចាត់ទាហានថៃឲ្យថយក្រោយទាំងស្រុងនៅពេលភ្លឺជួរមុខស្ងប់ស្ងាត់វិញកងទ័ពបារមីបាត់ទៅក្នុងខ្យល់ទុកឲ្យមានតែអាវុធថៃចោលរាយប៉ាយនិងស្លាកស្នាមនៃជ័យជំនះវីរសេនាដឹងថាសុបិននោះជាសញ្ញាពីដូនតាបារមីព្រះវិហារបានក្រោកឡើងការពារកូនចៅគាត់លុតជង្គង់សំពាក់ឆ្ពោះទៅប្រាសាទថ្លែងអំណរគុណនិងសន្យាថានឹងការពារដីខ្មែររហូតដល់ជីវិតចុងក្រោយចាប់ពីរាត្រីនោះមកទាហានខ្មែរនៅព្រះវិហារមានកម្លាំងចិត្តខ្លាំងណាស់ព្រោះគេជឿថារាល់រាត្រីងងឹតបារមីនិងកងទ័ពខ្មោចនឹងក្រោកឡើងមកជួយរហូតដល់សន្តិភាពត្រឡប់មកវិញហើយដីព្រះវិហារនៅតែជារបស់ខ្មែរជារៀងរហូតនៅរាត្រីថ្ងៃទី14 ខែធ្នូឆ្នាំ 2025 មេឃគ្មានប្រច័ណ្ឌមានតែពន្លឺភ្លើងគ្រាប់កំភ្លើងធំឆែករាយប៉ាយពេញជួរមុខនៅជើងភ្នំព្រះវិហារទាហានថៃបានប្រមូលកម្លាំងធំដុំមួយលើកចុងក្រោយដើម្បីវាយយកទីតាំងកំពង់ភ្នំដែលទាហានខ្មែរកាន់កាប់យ៉ាងរឹងមាំពួកគេមានរថត្រាំងកំភ្លើងធំនិងទាហានរាប់រយនាក់រត់ចូលព្រៃងងឹតដោយស្រែកហូធំគ្រាប់រ៉ូកែតធ្លាក់មកដូចភ្លៀងផ្ទុះបំផ្លាញរណ្ដៅការពារខ្មែរមានទាហានខ្មែរជាច្រើនត្រូវគ្រាប់ផ្ទុះរំសេវរាងកាយឈាមហូរពិនដីដុំសាច់ខ្ចាត់ខ្ចាយសំលេងយំស្រែកឈឺចាប់បន្លឺឡើងពេញជ្រលងវីរសេនាទាហានខ្មែរដែលធ្លាប់ឃើញបារមីខុនស៊ូបិននៅតែកាន់រណ្ដៅចុងក្រោយគាត់បាញ់កំភ្លើងអស់គ្រាប់របួសនៅដៃនិងជើងឈាមហូរមិនឈប់ប៉ុន្តែគាត់មិនថយក្រោយមិត្តភ័ក្តិនៅក្បែរគ្នាដួលស្លាប់បាត់សួនមានអ្នកត្រូវគ្រាប់ចំក្បាលខួរក្បាលហូរចេញមានអ្នកត្រូវគ្រាប់ចំដើមធ្នូឈាមបាញ់ខ្លាំងដូចទឹកអណ្ដោតងុច
សុជាតិទីហ៊ានម្នាក់ទៀតត្រូវគ្រាប់រ៉ូកែតផ្ទុះជិតជើងទាំងពីរផ្ទុះបាក់គាត់នៅតែអូសខ្លួនទៅកាន់កំភ្លើងធំបាញ់តបវិញរហូតដល់ដង្ហើមចុងក្រោយឈាមហូរពេញដីគាត់ស្រែកថាដីខ្មាយមិនអោយគេយកទេមុននឹងដួលស្លាប់ទីហ៊ានថៃចូលមកជិតពួកគេប្រើកំភ្លើងចង្គំបាញ់ចូលរណ្ដៃមានទីហ៊ានខ្មែរត្រូវគ្រាប់រាប់សិបគ្រាប់រាងកាយរហែកខ្ទេចខ្ទីដៃជើងបាក់ក្បាលផ្ទុះប្រវៀនហូរចេញគាត់យំស្រែកឈឺចាប់សុំទឹកផឹកប៉ុន្តែទីហ៊ានថៃបាញ់បន្ថែមរហូតស្លាប់វីរៈសេនាឃើញមិត្តភក្តិស្លាប់ខូលខ្លៅបែបនេះគាត់ខឹងខ្លាំងណាស់គាត់ចាប់កំភ្លើងឃ្លីរត់ចេញពីរណ្ដៃបាញ់ចំទីហ៊ានថៃជិតគ្រាប់ចំក្បាលម្នាក់ខួរក្បាលផ្ទុះចំដើមធ្នូម្នាក់ទៀតឈាមបាញ់ខ្លាំងទីហ៊ានថៃងាកមកបាញ់វីរៈសេនាគ្រាប់ចំចុងត្រគាកគាត់ដួលប៉ុន្តែនៅតែអូសខ្លួនទៅមុខប្រើកំភ្លើងឃ្លីបាញ់តបវិញសម្រាប់ទីហ៊ានថៃបន្ថែមទៀតឈាមហូរពេញដីសោបដេកគោយាយកំនុំមានសោបខ្មែរមានសោបថៃដៃជើងរហែកក្បាលផ្ទុះប្រវៀនហូរក្លិនឈាមនិងសាច់រលាយចាប់ផ្ដើមហុយឡើងនៅពេលជិតភ្លឺទីហ៊ានថៃចូលមកដល់រណ្ដៅចុងក្រោយពួកគេប្រើគ្រាប់បែងដៃចូលរណ្ដៅផ្ទុះខ្លាំងរាងកាយទីហ៊ានខ្មែរនៅសល់ហោះចាក់ចាយមានអ្នកត្រូវផ្ទុះដាច់ជាពីរផ្នែកមានអ្នកត្រូវគ្រាប់ចំមុខផ្ទុះរលាស់ផ្នែកហូរចិនវីរៈសេនាត្រូវគ្រាប់ចំប្រវៀនហូរចិនឈាមហូរខ្លាំងគាត់នៅតែកាន់កំភ្លើងខ្លីបាញ់ទីហ៊ានថៃម្នាក់ចុងក្រោយមុននឹងដួលស្លាប់គាត់ញញឹមបន្តិចដោយគិតថាយ៉ាងហោចណាស់គាត់បានការពារដីខ្មែរដល់ដង្ហើមចុងក្រោយនៅពេលភ្លឺជួរមុខស្ងប់ស្ងាត់សពដេកកពេញឈាមចៅដីដុំសាច់ដៃជើងបាក់ក្បាលផ្ទុះរាងកាយរហែកខ្ទេចខ្ទីសត្វចង្រៃចាប់ផ្ដើមមកស៊ីសាច់សពសំឡេងរួយហាវពេញក្លិនស្លាប់ហុយខ្លាំងទាហានថៃឈរនៅលើភ្នំស្លែកថាឈ្នះហើយប៉ុន្តែពួកគេក៏របួសធ្ងន់ស្លាប់ច្រើនដែរគ្មាននរណាមានអារម្មណ៍រីករាយមានតែភាពស្លាប់និងការបំផ្លិចបំផ្លាញនៅភូមិជិតខាងប្រជាជនខ្មែរឮសំឡេងផ្ទុះឃើញផ្សែងខ្មៅហុយឡើងពួកគេយំសោកដឹងថាកូនប្រុសបានស្លាប់គ្រួសារបាត់បង់ប្រទេសបាត់បង់វីរបុរសប៉ុន្តែឈាមដែលហូរនោះនឹងក្លាយជាគ្រាប់ពូជនៃការតស៊ូដើម្បីសន្តិភាពនិងសេរីភាពរឿងសង្គ្រាមនេះបានបញ្ចប់ដោយភាពខក្រៅគ្មានអ្នកឈ្នះមានតែអ្នកស្លាប់និងអ្នករស់ដែលត្រូវរងទុក្ខវេទនាជារៀងរហូតសូមឲ្យវីរយោធាខ្មែរដែលស្លាប់នឹកជួរមុខបានទៅកាន់សុគតិភពបាញ់ចូលរណ្ដៅមានទាហានខ្មែរត្រូវគ្រាប់រាប់សិបគ្រាប់រាងកាយរហែកខ្ទេចខ្ទីដៃជើងបាក់ក្បាលផ្ទុះឈាមនិងដុំសាច់ខ្ចិតខ្ចាយពេញមានទាហានថៃមួយក្រុមរត់ចូលប្រើដាយកាប់ទាហានខ្មែរដែលរបួសធ្ងន់កាប់ក្បាលកាប់ដៃជើងស្រែកថាសម្លាប់ខ្មែរឲ្យអស់មានទាហានខ្មែរម្នាក់ត្រូវកាប់ក្បាលធ្លាក់ឈាមបាញ់ខ្ពស់រាងកាយនៅតែញ័របន្តិចមុននឹងស្ងប់មានអ្នកត្រូវចាក់ដាវចំពោះពោះវៀនហូចិនគាត់យំស្រែកឈឺចាប់សុំទឹកផឹកប៉ុន្តែទាហានថៃបាញ់បន្ថែមរហូតស្លាប់វីរៈសេនាឃើញមិត្តភក្តិស្លាប់ខក្រៅបែបនេះគាត់ខឹងខ្លាំងណាស់គាត់ចាប់កំភ្លើងខ្លីរត់ចេញពីរណ្ដៅបាញ់ចំទាហានថៃជិតគ្រាប់ចំក្បាលម្នាក់ខួរក្បាលផ្ទុះចំដើមទ្រូងម្នាក់ទៀតឈាមបាញ់ខ្លាំងទាហានថៃងាកមកបាញ់វីរៈសេនាគ្រាប់ចំចុងត្រគាកគាត់ដួលប៉ុន្តែនៅតែអូសខ្លួនទៅមុខប្រែកំភ្លើងខ្លីបាញ់តបវិញសម្រាប់ទាហានថៃបន្ថែមទៀតឈាមហូរពេញដីសពដេកកជាកំណរមានសពខ្មែរមានសពថៃដៃជើងរហែកក្បាលផ្ទុះពោះវៀនហូរក្លិនឈាមនិងសាច់រលួយចាប់ផ្ដើមហុយឡើងនៅពេលជិតភ្លឺទាហានថៃចូលមកដល់រណ្ដៅចុងក្រោយពួកគេប្រើគ្រាប់បែកដៃចូលរណ្ដៅផ្ទុះខ្លាំងរាងកាយទាហានខ្មែរនៅសល់ហោះខ្ចាត់ខ្ចាយមានអ្នកត្រូវផ្ទុះដាច់ជាពីរផ្នែកមានអ្នកត្រូវគ្រាប់ចំមុខផ្ទុះរលាស់ភ្នែកហូរចេញវីរៈសេនាត្រូវគ្រាប់ចំពោះពោះវៀនហូរចេញឈាមហូរខ្លាំងគាត់នៅតែកាន់កំភៀងខ្លីបាញ់ទាហានថៃម្នាក់ចុងក្រោយមុននឹងដួលស្លាប់គាត់ញញឹមបន្តិចដោយគិតថាយ៉ាងហោចណាស់គាត់បានការពារដីខ្មែរដល់ដង្ហើមចុងក្រោយនៅពេលភ្លឺជួរមុខស្ងប់ស្ងាត់សពដេកកពេញឈាមចៅដីដុំសាច់ដៃជើងបាក់ក្បាលផ្ទុះរាងកាយរហែកខ្ទេចខ្ទីសត្វចង្រៃចាប់ផ្ដើមមកស៊ីសាច់សពសំឡេងរួយហាវពេញក្លិនស្លាប់ហុយខ្លាំងទាហានថៃឈរនៅលើភ្នំ
ស្លែកថាឈ្នះហើយប៉ុន្តែពួកគេក៏របួសធ្ងន់ស្លាប់ច្រើនដែរគ្មាននរណាមានអារម្មណ៍រីករាយមានតែភាពស្លាប់និងការបំផ្លិចបំផ្លាញនៅភូមិជិតខាងប្រជាជនខ្មែរឮសំឡេងផ្ទុះឃើញផ្សែងខ្មៅហុយឡើងពួកគេយំសោកដឹងថាកូនប្រុសបានស្លាប់គ្រួសារបាត់បង់ប្រទេសបាត់បង់វីរបុរសប៉ុន្តែឈាមដែលហូរនោះនឹងក្លាយជាគ្រាប់ពូជនៃការតស៊ូដើម្បីសន្តិភាពនិងសេរីភាពរឿងសង្គ្រាមនេះបានបញ្ចប់ដោយភាពខក្រៅគ្មានអ្នកឈ្នះមានតែអ្នកស្លាប់និងអ្នករស់ដែលត្រូវរងទុក្ខវេទនាជារៀងរហូតសូមឲ្យវីរយោធាខ្មែរដែលស្លាប់នឹកជួរមុខបានទៅកាន់សុគតិភពបាញ់ចូលរណ្ដៅមានទាហានខ្មែរត្រូវគ្រាប់រាប់សិបគ្រាប់រាងកាយរហែកខ្ទេចខ្ទីដៃជើងបាក់ក្បាលផ្ទុះឈាមនិងដុំសាច់ខ្ចិតខ្ចាយពេញមានទាហានថៃមួយក្រុមរត់ចូលប្រាដាយកាប់ទាហានខ្មែរដែលរបួសធ្ងន់កាប់ក្បាលកាប់ដៃជើងស្រែកថាសម្លាប់ខ្មែរឲ្យអស់មានទាហានខ្មែរម្នាក់ត្រូវកាប់ក្បាលធ្លាក់ឈាមបាញ់ខ្ពស់រាងកាយនៅតែញ័របន្តិចមុននឹងស្ងប់មានអ្នកត្រូវចាក់ដាវចំពោះពោះវៀនហូចិនគាត់យំស្រែកឈឺចាប់សុំទឹកផឹកប៉ុន្តែទាហានថៃបាញ់បន្ថែមរហូតស្លាប់វីរសេនាឃើញមិត្តភ័ក្តិស្លាប់ខក្រៅបែបនេះគាត់ខឹងខ្លាំងណាស់គាត់ចាប់កំភ្លើងខ្លីរត់ចេញពីរណ្ដៅបាញ់ចំទាហានថៃជិតគ្របចំក្បាលម្នាក់ខួរក្បាលផ្ទុះចំដើមទ្រូងម្នាក់ទៀតឈាមបាញ់ខ្លាំងទាហានថៃងាកមកបាញ់វីរសេនាគ្របចំចុងត្រគាកគាត់ដួលប៉ុន្តែនៅតែអូសខ្លួនទៅមុខប្រែកំភ្លើងខ្លីបាញ់តបវិញសម្រាប់ទាហានថៃបន្ថែមទៀតឈាមហូរពេញដីសពដេកកជាកំណរមានសពខ្មែរមានសពថៃដៃជើងរហែកក្បាលផ្ទុះពោះវៀនហូរក្លាន់ឈាមនិងសាច់រលួយចាប់ផ្ដើមហុយឡើងនៅពេលជិតភ្លឺទាហានថៃចូលមកដល់រណ្ដៅចុងក្រោយពួកគេប្រើគ្រាប់បែកដៃចូលរណ្ដៅទុះខ្លាំងរាងកាយទាហានខ្មែរនៅសល់ហោះខ្ចាត់ខ្ចាយមានអ្នកត្រូវផ្ទុះដាច់ជាពីរផ្នែកមានអ្នកត្រូវគ្រាប់ចំមុខផ្ទុះរលួសភ្នែកហូរចេញវីរសេនាត្រូវគ្រាប់ចំពោះពោះវៀនហូរចេញឈាមហូរខ្លាំងគាត់នៅតែកាន់កំភៀងខ្លីបាញ់ទាហានថៃម្នាក់ចុងក្រោយមុននឹងដួលស្លាប់គាត់ញញឹមបន្តិចដោយគិតថាយ៉ាងហោចណាស់គាត់បានការពារដីខ្មែរដល់ដង្ហើមចុងក្រោយយានថៃភ័យខ្លាចបាញ់កំភ្លើងមិនចាំរត់គេចខ្លួនផ្លូវងងឹតស្រែកថាមានខ្មោចខ្មែរមកមានវីរយោធានបុរាណមកចាប់ពេញជួរមុខឈូឆរដោយសម្លេងរត់សម្លេងអាវុធធ្លាក់និងសម្លេងស្រែកភ័យខ្លាចស្រាប់តែវីរសេនាភ្ញាក់ពីស្បិនគាត់បើកភ្នែកឃើញថានៅជួរមុខពិតជាមានរឿងចម្លែកកើតឡើងដីនៅជុំវិញប្រាសាទព្រះវិហារញ័រខ្លាំងមានពន្លឺមាសហុយឡើងរូបស្រមោលខ្មៅជាច្រើនរាប់មិនអស់ផុំឡើងពីក្រោមដីពួកគេជាកងទ័ពខ្មោចវីរយោធានខ្មែរដោយដែលគាត់ឃើញក្នុងសុបិនពួកគេកាន់អាវុធបុរាណរត់ចូលជួរមុខច្បាំងជាមួយទាហានខ្មែរពិតទាហានថៃឃើញរូបស្រមោលទាំងនោះភ័យផ្អើលខ្លាំងបាញ់កំភ្លើងធំប៉ុន្តែគ្រាប់ឆ្លងកាត់ទៅកងទ័ពបារមីចាក់ដាវយោងធ្នូចាប់ទាហានថៃទាញចេញពីរណ្ដៅមានអ្នកដួលមានអ្នករត់គេចខ្លួនពេញព្រៃឈូឆរដោយសម្លេងភ័យខ្លាចវីរសេនានិងទាហានខ្មែរទាំងអស់ឃើញរឿងនេះពួកគេមានកម្លាំងចិត្តខ្លាំងឡើងគេស្រែកហូថាបារមីដូនតាមកជួយហើយពួកគេក្រោកឡើងបាញ់តបវិញរួមជាមួយកងទ័ពខ្មោចកម្ចាត់ទាហានថៃឲ្យថយក្រោយទាំងស្រុងនៅពេលភ្លឺជួរមុខស្ងប់ស្ងាត់វិញកងទ័ពបារមីបាត់ទៅក្នុងខ្យល់ទុកឲ្យមានតែអាវុធថៃចោលរាយប៉ាយនិងស្លាកស្នាមនៃជ័យជំនះវីរសេនាដឹងថាសុបិននោះជាសញ្ញាពីដូនតាបារមីព្រះវិហារបានក្រោកឡើងការពារកូនចៅគាត់លុតជង្គង់សំពាក់ចំពោះទៅប្រាសាទថ្លែងអំណរគុណនិងសន្យាថានឹងការពារដីខ្មែររហូតដល់ជីវិតចុងក្រោយចាប់ពីរាត្រីនោះមកទាហានខ្មែរនៅព្រះវិហារមានកម្លាំងចិត្តខ្លាំងណាស់ព្រោះគេជឿថារាល់រាត្រីងងឹតបារមីនិងកងទ័ពខ្មោចនឹងក្រោកឡើងមកជួយរហូតដល់សន្តិភាពត្រឡប់មកវិញហើយដីព្រះវិហារនៅតែជារបស់ខ្មែរជារៀងរហូតនៅរាត្រីថ្ងៃទី14ខែធ្នូឆ្នាំ2025មេឃគ្មានប្រច័ណ្ឌមានតែពន្លឺភ្លើងគ្រាប់កំភ្លើងធំឆែករាយប៉ាយពេញជួរមុខនៅជើងភ្នំព្រះវិហារទាហានថៃបានប្រមូលកម្លាំងធំដុំមួយលើកចុងក្រោយដើម្បីវាយយកទីតាំងកំពង់ភ្នំដែលទាហានខ្មែរកាន់កាប់យ៉ាងរឹងមាំពួកគេមានរថត្រាំងកំភ្លើងធំនិងទាហានរាប់រយនាក់រត់ចូលព្រៃងងឹតដោយស្រែកហូរធំ
ក្របរោកែធ្លាក់មកដូចភ្លៀងផ្ទុះបំផ្លាញរំដៅការពារខ្មែរមានទាហានខ្មែរជាច្រើនត្រូវក្របផ្ទុះរំសេវរាងកាយឈាមហូរពិនដីដុំសាច់ខ្ចាត់ខ្ចាយសំលេងយំស្រែកឈឺចាប់បន្លឺឡើងពេញជ្រលងវីរៈសេនាទាហានខ្មែរដែលធ្លាប់ឃើញបារមីខុនស៊ូបិននៅតែកាន់រំដៅចុងក្រោយគាត់បាញ់កំភ្លើងអស់គ្រាប់របួសនៅដៃនិងជើងឈាមហូរមិនឈប់ប៉ុន្តែគាត់មិនថយក្រោយមិត្តភ័ក្តិនៅក្បែរគ្នាដួលស្លាប់បាត់សួនមានអ្នកត្រូវគ្រាប់ចំក្បាលខួរក្បាលហូរចេញមានអ្នកត្រូវគ្រាប់ចំដើមធ្នូឈាមបាញ់ខ្លាំងដូចទឹកអណ្ដោតងុចសុជាតិទាហានម្នាក់ទៀតត្រូវគ្រាប់រ៉ូកែតផ្ទុះជិតជើងទាំងពីរផ្ទុះបាក់គាត់នៅតែអូសខ្លួនទៅកាន់កំភ្លើងធំបាញ់តបវិញរហូតដល់ដង្ហើមចុងក្រោយឈាមហូរពេញដីគាត់ស្រែកថាដីខ្មែរមិនអោយគេយកទេមុននឹងដួលស្លាប់ទាហានថៃចូលមកជិតពួកគេប្រើកំភ្លើងចង្គំបាញ់ចូលរណ្ដៃមានទាហានខ្មែរត្រូវគ្រាប់រាប់សិបគ្រាប់រាងកាយរហែកខ្ទេចខ្ទីដៃជើងបាក់ក្បាលផ្ទុះប្រវៀនហូរចេញគាត់យំស្រែកឈឺចាប់សុំទឹកផឹកប៉ុន្តែទាហានថៃបាញ់បន្ថែមរហូតស្លាប់វីរៈសេនាឃើញមិត្តភ័ក្តិស្លាប់ខូលខ្លៅបែបនេះគាត់ខឹងខ្លាំងណាស់គាត់ចាប់កំភ្លើងឃ្លីរត់ចេញពីរណ្ដៃបាញ់ចំទាហានថៃជិតគ្រាប់ចំក្បាលម្នាក់ខួរក្បាលផ្ទុះចំដើមធ្នូម្នាក់ទៀតឈាមបាញ់ខ្លាំងទាហានថៃងាកមកបាញ់វីរៈសេនាគ្រាប់ចំចុងត្រគាកគាត់ដួនប៉ុន្តែនៅតែអូសខ្លួនទៅមុខប្រើកំភ្លើងឃ្លីបាញ់តបវិញសម្រាប់ទាហានថៃបន្ថែមទៀតឈាមហូរពេញដីសោបដេកគោយាយកំនុំមានសោបខ្មែរមានសោបថៃដៃជើងរហែកក្បាលផ្ទុះប្រវៀនហូរក្លិនឈាមនិងសាច់រលាយចាប់ផ្ដើមហុយឡើងនៅពេលជិតភ្លឺទាហានថៃចូលមកដល់រណ្ដៅចុងក្រោយពួកគេប្រើក្របបែងដៃចូលរណ្ដៅផ្ទុះខ្លាំងរាងកាយទាហានខ្មែរនៅសល់ហោះចាក់ចាយមានអ្នកត្រូវផ្ទុះដាច់ជាពីរផ្នែកមានអ្នកត្រូវគ្រាប់ចំមុខផ្ទុះរលាស់ផ្នែកហូរចិនវីរៈសេនាត្រូវគ្រាប់ចំប្រវៀនហូរចិនឈាមហូរខ្លាំងគាត់នៅតែកាន់កំភ្លើងខ្លីបាញ់ទាហានថៃម្នាក់ចុងក្រោយមុននឹងដួលស្លាប់គាត់ញញឹមបន្តិចដោយគិតថាយ៉ាងហោចណាស់គាត់បានការពារដីខ្មែរដល់ដង្ហើមចុងក្រោយ